Today ISP get connected បាទដែលពាក់ព័ន្ធទៅនឹងបញ្ហានេះគឺយើងបដោតទៅលើប្រហែលថ្ងៃនេះបាទគឺថាក្នុងសង្គម Facebook យើងនរណាក៏ដឹងដែរថាអ្នកណាក៏គេសរសេរពីបញ្ហាផៃវណ្ណៈដែរបាទឥឡូវរឿងរបស់លោកផៃវណ្ណៈត្រូវបានបិទបញ្ចប់តាំងពីម៉ោង 12:30 នាទីថ្ងៃទី3ខែមេសាឆ្នាំ2019នេះគឺថាចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនលោកផៃវណ្ណៈបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរបាទដើម្បីរងចាំការបើកការស៊ើបអង្កេតឈានទៅដល់ដំណាក់កាលបើកសវនកម្មនាថ្ងៃខាងមុខអញ្ចឹងនៅក្នុងនេះគឺថាព្រះរាជអាជ្ញារងអមសាលាដំបងរាជវិញបានចោទប្រកាន់លោកផៃវណ្ណៈចំនួន2បទល្មើសគឺថាបទល្មើសទី1ញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋជាអាតនិងបរិហាកេរជាសាធារណៈបាទពាក់ព័ន្ធទៅនឹងបទល្មើសញុះញង់និងប្រព្រឹត្តបទល្មើសជាអាតនេះបើយោងតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌកំណត់ផ្តន្ទាទោសដាក់ពន្ធនាគារយ៉ាងហោចពី6ខែទៅ2ឆ្នាំនៅពេលនៃជាប្រាក់1លានទៅ4លានរៀលដែរចំណែកឯបទល្មើសបរិហាកេរជាសាធារណៈបើយោងតាមមាត្រា305នៃក្រមព្រហ្មទណ្ឌកំណត់ពេលនៃជាប្រាក់1សែនទៅ1សែនរៀលទៅ10លានរៀលបាទអញ្ចឹងបានន័យថាលោកផៃវណ្ណៈនេះគ្រាន់តែជាជាប់លើពីបទល្មើសប៉ុណ្ណោះបាទនៅសល់បទល្មើសផ្សេងផ្សេងទៀតដែលមានអ្នកដតីគេប្តឹងដែរបាទអញ្ចឹងចាំមើលដំណើរការនីតិវិធីរបស់តុលាការយ៉ាងណាប៉ុន្តែពាក់ព័ន្ធជាមួយនឹងបរិហាកេរនិងញុះញង់នឹងការញុះញង់នោះគឺថាបានបិទបញ្ចប់ហើយការស៊ើបអង្កេតបញ្ចប់ហើយអញ្ចឹងលោកផៃវណ្ណៈបានទៅសម្រាប់នៅពន្ធនាគារព្រៃសរតាំងពីម៉ោង1ថ្ងៃទី3ខែមេសានេះបាទអញ្ចឹងសង្ឃឹមថាប្រហែលជាពេលនេះតទៅលែងមានបង្ហោះអីទៀតហើយព្រោះរឿងរបស់ផៃវណ្ណៈបានចប់ហើយបាទដូចរឿងលោកកិត្តធៀងដែរបាទលោកកិត្តធៀងបន្ទាប់ពីបានឃុំខ្លួននៅពន្ធនាគារពេលស៊ីមកបាទតាមបណ្ដាញសង្គមក៏លែងផ្សព្វផ្សាយដែរបាទរីឯរឿងនាងម៉ាណែតនោះក៏អញ្ចឹងដែរបាទបន្ទាប់ពីឃុំនៅពេលស៊ីហើយក៏មិនសូវមាន Facebook បង្ហោះដែរបាទអញ្ចឹងរឿងនេះសង្ឃឹមទុកឲ្យការងារទាំងអស់ឲ្យមន្ត្រីតុលាការគាត់ជាអ្នកស៊ើបអង្កេតទៅចោះដើម្បីស្វែងរកយុត្តិធម៌ដល់គូភាគីបាទយើងមិនមែនចេះតែស៊ើបអង្កេតដើម្បីដាក់បន្ទុកឬស៊ើបអង្កេតដល់បន្ទុកទេបាទគឺស៊ើបអង្កេតហ្នឹងគឺស៊ើបអង្កេតទាំងអស់ស៊ើបទាំងដោះស៊ើបទាំងដាក់បាទអញ្ចឹងឲ្យរកដំណោះស្រាយនោះគឺថារកជូនភាគីគឺថាទៅរកទាំងសងខាងខាងជនបង្កក៏រកខាងជនរងគ្រោះក៏រកបាទដើម្បីឲ្យវាមានតុល្យភាពនៃផ្លូវច្បាប់ទាំងអស់គ្នាអញ្ចឹងចាំមើលថាថ្ងៃខាងមុខប្រសិនបើតុលាការរកឃើញថាលោកផៃវណ្ណៈជាប់ចោតនៅពីបទល្មើសនេះមែនតុលាការនឹងផ្តន្ទាទោសទៅតាមនោះហើយបាទប៉ុន្តែធម្មតាទេប្រទេសកម្ពុជាយើងជួនកាលវាអាចមានសភាពការប្រែប្រួលសង្ឃឹមថាស្ថានភាពនេះបានល្អឡើងវិញទៅចុះបាទព្រោះថាលោកផៃវណ្ណៈគាត់បានធ្វើការប្រៀបធៀបនឹងគាត់នៅមានកម្រិតនៅឡើយអញ្ចឹងការប្រៀបធៀបរបស់គាត់នោះរឿងបច្ច័យនោះគឺថាអាចធ្វើឲ្យគាត់ជាប់ពាក់ព័ន្ធនឹងការផ្សាយញុះញង់នឹងហើយបាទអញ្ចឹងទូធានអឹមមិនបាច់បកស្រាយទេដោយសារសាធារណជនបានដឹងទាំងអស់គ្នាហើយរឿងនេះបាទនៅក្នុងនោះក៏មានលោកពេជ្រស្រស់ដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនៅផ្ដាល់ច្បាប់បានប្តឹងលោកផៃវណ្ណៈទៅអង្គភាពប្រជាងអំពើពុករលួយដែរហើយខាងអង្គភាពប្រជាងពុករលួយក៏យល់ព្រមទទួលយកបណ្ដឹងនោះដើម្បីបើកការស៊ើបអង្កេតដែរប៉ុន្តែចាំមើលថាតើរឿងនឹងវាទៅយ៉ាងណាបាទហើយនៅមានថាមានជំទាវណាមួយទៀតប្រងប្តឹងលោកផៃវណ្ណៈដែរបាទហើយនឹងមានលោកតាម្នាក់ទៀតបាទជើងខ្លាំងខាង Facebook ដែរនោះក៏ត្រៀមដាក់ពាក្យប្តឹងដែរបើយ៉ាងម៉េចទេអញ្ចឹងករណីនេះទុកភារកិច្ចឲ្យអ្នកពាក់ព័ន្ធចោះបាទដោយសារយើងព័ត៌មានចប់ហើយបាទចប់ត្រឹមលោកផៃវណ្ណៈគាត់ទៅសម្រាប់នៅពន្ធនាគារបាទហើយអ្នកខ្លះនោះបានឌឺដងដាក់ឲ្យគាត់ដែរថាពេលដែលជាប់ពន្ធនាគារហើយចេញមកវិញនោះគួរតែសុំសិទ្ធធ្វើនយោបាយទៅឲ្យបើកគណៈបកប្រឆាំងទៅបាទព្រោះថាលោកផៃវណ្ណៈនឹងមានអ្នកគ្រប់គ្រងខាងប្រឆាំងច្រើននេះគឺខ្ញុំដកស្រង់តាមសម្ដីរបស់លោកសវណ្ណឯនោះទេបាទតែគាត់ដៃគូប្រឆាំងគ្នាជាមួយលោកផៃវណ្ណៈបាទគាត់ថាមានតែបើកគណៈប្រឆាំងទៅហើយបានអាចប្រឆាំងបានបាទនេះគឺជាការឌឺដងរបស់ក្រុមគាត់ទូធានអឹមមិនថាយ៉ាងណាទេបាទអញ្ចឹងខ្ញុំបាទសូមស្លេះព័ត៌មានត្រឹមនេះ